ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្ដីមកកាន់ឆាណែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរូបភាពដ៏ស្អាតនេះគឺជារូបភាពដែលមានភាពទាក់ទាញនិងស្អាតជាទីបំផុតហើយភាគច្រើនគេច្រើនយកទៅធ្វើជាធីមទូរស័ព្ទឬក៏ដាក់នៅលើអេក្រង់កុំព្យូទ័រគឺវាមានភាពទាក់ទាញហើយនិងស្អាតរូបភាពទាំងនេះគឺជារូបភាព ដែលមានការច្នៃប្រឌិតមើលទៅធ្វើឲ្យយើងមានអារម្មណ៍ថាស្រស់ស្រាយមែនទែនរូបភាពដ៏ស្អាតទាំងនេះគឺកម្របានឃើញក្នុងណាស់វាហាក់ដូចជាប្លែកៗហើយវាមានភាពរស់រវើកបង្ហាញពីធម្មជាតិដ៏ស្រស់ស្អាតដែលធ្វើឲ្យយើងចាប់អារម្មណ៍មែនទែនធម្មជាតិពិតជាស្រស់ស្អាតគួរឲ្យស្រឡាញ់ខ្លាំងណាស់ នេះវាធម្មជាតិវាបង្កើតឡើងនៅរូបភាពដែលមានភាពស្រស់ស្អាតហើយនឹងទាក់ទាញរូបភាពទាំងនេះធ្វើឲ្យយើងមានភាពស្រស់ស្រាយហើយនឹងស្រស់ថ្លាឡើងសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងបន្តទៅទៀតនេះសូមទស្សនាកម្រងរូបភាពដ៏ស្រស់ស្អាតរបស់យើងជាបន្តបន្ទាប់
Oh.